Campuchia viết Bundoeun, bóng cầu khiu cái lá cờ Thái, đè Pheth Ngam. ចូលកញ្ចក់បាទមករូបភាពយើងវាបឌឿនជាអ្នកចូលទៅប្រូក្រាប់ដៃហ្នឹងគឺហេតុងាមគេຕົកស្ដាំកັບចានមកបាទចូលកញ្ចក់បាទសំឡប់ដោយបច្ចេកទេសຕົកកັບចាននេះគឺទទួលបានទឹកប្រាក់20,000រៀលបាទនេះរូបភាពយើងវាបឌឿនជាអ្នកចូលទៅប្រូក្រាប់ដៃមុនទេនេះខ្លៃទេបាទមកស្របនោះខឹងដៃយើងខ្លៃវាយអត់ដល់ណាកញ្ចក់មកមុតម៉េះជើងពាក់ចំកញ្ចក់មួយជើងបាទពេញទំហឹងវាបឌឿនប្រឹងណាស់បាទប៉ុន្តែហេតុងាមឈ្មោះមកគ